ແລະສູ່ນັງສຸດສະໃດກົນກົນທັງອ້ອຄົນຈານແນກຄູແນກຄູບັງຮຽນໃນຖະໜາກ លំហាត់អនុវត្តនេះតេតតងជាមួយនឹងវិធីបូកត្រឹម10ចាអញ្ចឹងបងប្អូនបានរៀនរួចមហាតេតតងជាមួយនឹងវីដេអូមុនៗដែលយើងនឹងរៀនតេតតងជាមួយនឹងវិធីបូកត្រឹម10ចាអញ្ចឹងអ្នកគ្រូមានលំហាត់ចំនួន4តើអ្នកគ្រូនឹងលើកឧទាហរណ៍មួយដើម្បីឲ្យកូនៗទាំងអស់គ្នាមើលចាកូនៗទាំងអស់គ្នាឃើញចាពីលេខ1ដល់លេខប៉ុន្មានចាពីលេខ1ដល់លេខ លេខ10ចាសញ្ញាព្រួញទី1គឺពីលេខ0មកដល់លេខ6ចាសញ្ញាព្រួញទី2ពីលេខ6ដល់លេខ10ចាអញ្ចឹងថាតើវិធីបូកត្រឹម10នេះគេបូកតាមរបៀបណាអញ្ចឹងបងប្អូនមើលទាំងអស់គ្នាចាអញ្ចឹងគ្រប់ចំនួនសូន្យទាំងអស់គឺមានន័យថាទៅទេមានន័យថាអត់មានទេអញ្ចឹងកូនៗទាំងអស់គ្នាមិនបាច់រាប់ទេអញ្ចឹងបងប្អូនទាំងអស់គ្នារាប់ពីលេខ1មកដល់លេខ6ដោយសារសញ្ញាព្រួញទី1នេះគឺបានត្រឹមលេខ6អញ្ចឹងបងប្អូនរាប់មើលចាចូលរួមរាប
6ចាសសញ្ញាព្រួញទី1បានត្រឹម5 6អញ្ចឹងបងត្រូវសរសេរលេខ6ចាសលេខ6រួចហើយបងដាក់លេខបូកចាសសញ្ញាព្រួញទី2បានពីលេខ6មកលេខ10ប៉ុន្តែលេខ6យើងបានចាសយើងបានរាប់រួចហើយអញ្ចឹងយើងរាប់ចាប់ពីលេខ7មកដល់លេខ10ថាតើលេខ7មកដល់លេខ10គឺមានចំនួនប៉ុន្មានខ្ទង់អញ្ចឹងបងចូលរួមរាប់ទាំងអស់គ្នាចាសលេខ7នេះមួយខ្ទង់លេខ8នេះមួយខ្ទង់ទៀតលេខ9នេះមួយខ្ទង់ទៀតនិងលេខ10មួយខ្ទង់ទៀតចាសអញ្ចឹងបងរាប់មក1 2 3 4ចាសអញ្ចឹងពីលេខ7មកដល់លេខ10នេះគឺមានចំនួន4ខ្ទង់អញ្ចឹងយើងត្រូវសរសេរលេខ4ចាសហើយបងដាក់សញ្ញាស្មាហើយបងបូកចូលគ្នាមកចាសថាតើ6បូកជាមួយនឹង4ស្មើនឹងប៉ុន្មានចាស6ចាស6បូកថែម4ទៀតគឺស្មើនឹង10ចាសស្មើនឹង10ឬក៏បងប្អូនអត់តន់ចេះរាប់ទេបងប្អូនអាចប្រើវិធីសាស្ត្រម្យ៉ាងទៀតគឺយើងឆូតនៅលើក្តារឈ្នួលរបស់យើងអញ្ចឹងបងឃើញលេខប៉ុន្មានខ្ទង់ទី1នេះចាគឺលេខ6អញ្ចឹងបងឆូតឲ្យគ្រប់6មក1 2 3 4 5 6ចារួចហើយបងលើកសញ្ញាលេខបូកនេះយកមកដាក់ចាបងឃើញលេខនៅខ្ទង់ទី2នេះលេខប៉ុន្មានចាលេខ4អញ្ចឹងយើងត្រូវឆូតឲ្យគ្រប់4 1 2 3 4ចារួចហើយបងរាប់បញ្ចូលគ្នាមកថាទាំងអស់ស្មើនឹងប៉ុន្មានអញ្ចឹងបងចូលរួមរាប់ទាំងអស់គ្នា1 2 3 4 5 6 7 8 9 10ចាអញ្ចឹង6បូកជាមួយនឹង4ស្មើនឹង10ចាអញ្ចឹងសម្រាប់ការពន្យល់តកតងជាមួយនឹងលំហាត់អនុវត្តនៅថ្ងៃនេះអ្នកគ្រូសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងយល់ទាំងអស់គ្នាចាអ្នកគ្រូសូមអរគុណសូមជម្រាបលា